គេអានសភៅលួចថតនឹងគេនឹងគេអានស្អីខ្លះទេមើលម៉ាមីមើលមើលបងអានសភៅអីអានឡើងណាបងមិនអានឡើងក្អែចុះមើលអានឲ្យម៉ាមីស្ដាប់មើលហ៎ថាមើលក្អែថាម៉េចកូនប៉ាប៉ាប៉ាចឹងហ៎អ្នកសិក្សាសើមកអ្ហ៎ប្រាប់ម៉ាមីមើលកូនអូថើបទៀតខ្នាញ់ពេកឃើញគេឃើញមើលសភៅអីណាអានេះគេកូននេះគេអឺចឹងអាហ្នឹងវាថាម៉េចអាហ្នឹងវានិយាយថាម៉េចកូនអូចឹងហ៎